បាទទឹកទី1បាទគុណកបាយបាទសាធារណរដ្ឋប្រជាមានិតជាតិវូជាណៅបាទដៃធុនបាទឆ្វេងរបស់វូជាណៅឆ្វេងរបស់វូជាណៅគាត់ជាក្រៅត្រង់ជាវាយឆក់ឆ្វេងរបស់មេឃាឆ្វេងបកដៃមួយរបស់មេឃាបាទគាត់ជាក្រៅទីបាទមេឃាអត់អ្នកមួយអ្នកពីបាទមេឃាបាទកាក់កែងរបស់មេឃាឆ្វេងបាទគាត់ជាក្រៅពីមើលមេឃាបាទជាឆ្វេងបាទពីវូឈិនណៅបាទអស់បាទលោកកញ្ញាកាប្រាប់ថាសុំស្ងាត់តិចបាទសុំស្ងាត់តិចបាទអូខេបាទរសាភាពស្ងៀមស្ងាត់បាទទៅអង្គុយសិនបាទតោះអរិបាទលោកកញ្ញាកាក៏ធ្វើត្រូវបាទវោគាត់ឲ្យតែឲ្យទឹកទាំងសងខាងតែម្ដងមិនថាតែមួយទេបាទឲ្យស៊ីនេះបាទអង្គុយឲ្យស្រួលបាទតែដៃលោកកញ្ញាកាបាទសិបមួយបាទគុំតោះខាងទីយូអាតាទៀតបាទវោឈិនហៅគាត់ជិះក្រោមពីមេឃាបាទញ៉ាបាទលូត1 2 1 2ពួនចិនហៅនេះដៃធ្ងន់តែចូលឆ្វេងរបស់វាយកគាត់ជិះក្រោមរបស់មើលមេឃាអត់គាត់ជិះក្រោមរបស់មើលមេឃាជុំមុខរបស់វាចិនហៅស្ដាប់ដៃរបស់មើលមេឃាអត់ចាក់បាននេះដល់ទេចាក់បានជុំមុខមើលមេឃាលោកកញ្ញាកណាបបៃបាទនេះបាទយ៉ាមួយកម្រងនៃការប្រកួតរបស់នៅទាំងពីរសំដៀងគ្នាអត់ដាក់ចូលចូលឆ្វេងរបស់មួយឆ្នាំតាមស្ដាប់គាត់ចូលបោះកែងរបស់មើលមេឃាបាទនេះពីមើលមេឃាបាទលឿនណាស់បាទសម្រាប់មួយឆ្នាំរកកាត់ដាក់ចន្ទមួយពីមួយឆ្នាំបាទមេឃាស្វីដល់ស្ដាប់មួយអត់ណាស់មានគាត់ទៅមួយរបស់វូជាណៅផុតមេឃាឃើញខ្យល់ធាត់គាត់កាត់ជើងក្រោមមួយពីមើលមេឃាអូវូជាណៅនេះដាក់ជើងឲ្យធាត់ទីឡើងកាត់កែងរបស់មើលមេឃាផុតបាទឆ្វេងផុតទៀតបាទគាត់លឿនបាទពេលចឹងឲ្យបោកបាច់អត់ទាន់ត្រូវអូរយៈមួយពីវូជាណៅសុខលាក់រត់ចន្លោះឲ្យបាច់ពួតទឹកទួយបាទបាច់ពួតទឹកឆ្វេងចូលបាទបាទជាងរបស់មើលមេឃាបាទមេឃាបាទរោចន្លោះបាត់កាប់ហើយនេះជុំតោះមកតោះមេឃាជួយរបស់មួយឆ្នាំបាទសំពេញគ្នាវាយឆ្វេងបាទរបស់មើលមេឃាគាត់ជឹងក្រោមស្លាប់របស់មើលមេឃាអោះជួយរបស់មួយឆ្នាំជួយកាត់កែងស្ដាប់ផុតពីមើលមេឃាវាយចេញជួយចប់ទឹកទី1 and our round 1ទឹកទី6ទឹកទី2 round 2ទឹកទី2មិនមេឃាបង្គោលក្រោមកុលឃាវូឈែនៅហ៊ឹអូចូលកែងរបស់មេឃាវូឈែនៅតោះកែងមេឃាឆ្វេងវូឈែនៅដល់ចូលទៀតហើយអូគាត់ជិះក្រោមមួយពីមិនមេឃាគាត់ជិះក្រោមពីមិនមេឃាបាទញ៉ាពីបោះហូឈិនហៅអចេញអីខាងណាមុនបាទគាត់ចង្វាក់ King Boxing បាទឥឡូវនេះបាទកន្លែងដែលញាក់ចុះញាក់ឡើងលោកអាញាក្រាប្រាប់ថាអត់ញាក់ចឹងទេបាទយុវ័យគុណខ្មែរ
បាទប្រគល់ទៅផាន់ទៅជួយចូលជួយទីគ្នាអត់តោះជាក្រៅពីមើលពីគ្នាបាទអូអូស្រាមិនហើយពីមើលពីគ្នាជួយមកហូជាអោតោះជាក្រៅពីពីគ្នាអត់ចង់បាទចាំបាទគាត់ទម្រុគាត់ខ្វៃតែម្ដាយឯងបាទតែម្ដាយទៅហ្មងបាទអោប្រាក់មួយទៀត20000មេគៀចូលមកស្ដាប់ចានបាទទួល20000មេគៀបាទគាត់ជាក្រៅមួយបាទ20000មេគៀប្រាក់ឆ្វេងហូចណៅទៅអើយបាទបាទចុះបាទចុចចូលកញ្ចប់តិចអើផុនណឺបាទអូបាញ់មិននេះចុចទៅមកចូលមកចុងជើងបាទប្រគល់ទៅខាននៅបាទណាទៅទៀតហើយអោអោជួយបាទពីភូជិនអោបាទជួយមកជួយស្នាក់របស់មើលពេលគៀតតកាយនេះមកពេលគៀតជួយឲ្យស្នាក់របស់ភូជិនអោអោចាអាយតើអាយចាយជួយមករបស់មើលពេលគៀតលោកយ៉ាងណាមកសឿនគេបបែបាទទៀតបាទពួកបែបានទៅមានដៃធ្ងន់អញ្ចឹងហើយគឺយកចោះយកឡើងចូលស្ដាប់បាទពេលភូជិនហៅចូលស្ដាប់របស់មើលមេធាបាទលោកកញ្ញាកណាប្រាប់ថា2ដងហើយបាទវ៉ៃតើខុននីយូទូរទស្សន៍ហ្នឹងបាទនេះអោគាត់ជឿក្រៅមួយបាទវាគាត់ទៅពីមួយជើងហើយវាយជួយពីមួយជើងហើយវាយស្ដាប់ចូលស្ដាប់វិញបាទពីមួយជើងហើយគាត់ជឿក្រៅពីមើលវិញទៀតចូលជួយបាទឈប់បានដែរពីមួយជើងហើយគាត់ស្គាល់របស់វិញទៀតវិញគឺឈប់ឆ្វេងអោគាត់ជឿក្រៅរបស់វិញទៀតមេគៀងនេះបាទចូលឯសាចូលស្ដាប់វិញរបស់ពុជិនទី2ចប់ and now round 2គូតរជាតិទី6ទឹកទី3ទៀតទឹកប្រៃប្រត់ final round បាទទឹកទី3ដែលជាទឹកប្រៃប្រត់បាទប្រច័ត2បាទសម្រាប់អ្នកទាំង2បាទពួកប្រច័ត់ក៏រៀងខ្លួនបាទបាយពុជិនហើយគឺសង្គមបាទចាំមេធាវីក៏បញ្ញត្តិបាទហើយសម្រាប់ថាគួរចិត្តហើយក៏បញ្ញត្តិមេធាវីដូចគ្នាអោឆ្វេងបាទតួតសងរបស់មេធាវីអោគួរចិត្តហើយធាក់ជើងក្រោយធាក់សងវិញរបស់មេធាវីធាក់ឆ្វេងអូគាត់ផុតបាត់ចូលឯឆ្វេងតែស្ដាប់របស់មេធាវីអូបាទបាត់ឈុតបាទបាញ់មិននេះអោឆ្វេងគាត់ជើងក្រោយបាទពីមេធាវីបាទធាក់ឆ្វេងមួយអើយបាទអបូយបាទនេះគាត់ទៅទុយបាទអត់អីទេឡៃហ្នឹងបាទជើងវាន់ទៅគេលើកមកបាទអញ្ចឹងគឺយើងស្រួលតិចទៅបាទយ៉ាងបុជធម្មតាបាទជើងមានវាន់ទៅគេធាក់ការពារមកចូលមើលគួយបន្តខាន់ទៅយើងអស់ទៅទៀតធ
យ៉ាមួយទៀត20000ទេគាត់ឆ្វេងរបស់មើលទេគាអាឆ្វេងពីមេគាគាត់ឆ្វេងក្រោមរបស់មើលមេគាហ៊ូចិនហៅកំពុងរហូតច្រឡោះវាយមេគាបាទចូលឆ្វេងរបស់បាទហ៊ូចិនហៅម្ដាយបាទញួសតិចតិចនឹងអត់បានទេបាទប្រាប់បាទហ៊ូចិនហៅនេះអោកែងរបស់មេគាហប់បាទហ៊ូចិនហៅចូលហើយចូលទៅបាទមើលចេញជួយអត់ធាក់មួយរបស់បាទហ៊ូចិនហៅធាក់មួយទៀតបាទបន្តិចលោកអញ្ញាកណាមកមានម្ដងបាទឥឡូវនេះបាទបាទលោកអញ្ញាកណាមកមានជាផ្លូវការប្រាប់ថាវាយបាទក្បាច់នេះលោកអញ្ញាកណាប្រាប់ថាបុកបាទប្រគល់ទៅខាងនេះយូបាទទៅហើយតោះជួយស្នាមរបស់មេឃាហ៊ូបាទជួយតោះជួយខាងស្នាមរបស់មេឃាតោះជួយលោកហ៊ូចិនហៅវាយសងវិញរបស់មេឃាចូលជួយរបស់ហ៊ូចិនហៅបាទចូលស្នាមបាទរបស់មេឃាតោះជួយជួយមេឃាហ៊ូចិនហៅថាអត់បានអីទេអោះជួយរបស់ហ៊ូចិនហៅអាយ៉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 ាបាទបំរុងជង្គង់ហោះមេឃាថាជង្គង់ហោះនឹងជំនាញខ្ញុំអោះលើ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 តានេះគាត់ក៏ដោយជួបលាប់បាទបំបាទកន្លែងហ្នឹងហើយបាទប្រមាក់ជុលអារម្មណ៍ណាស់បាទបាទគ្រូឈឺបាទពួកកន្លែងហ្នឹងកន្លែងប្រមាក់បាទចាក់ខាងក្រោមបានណាបាទបាទអញ្ចឹងសូមចាក់ខាងក្រោមបាទដើម្បីសម្រួលគាត់ទៅបាទតែកុំគាត់ចាក់ឲ្យហូបបាទតោះបាទកុំអោយខុសច្បាប់នៃការប្រកួតដែលសារយើងអត់ដល់ទឹកទេបាទឥឡូវស្រួលគាត់តិចសិនបាទទៅឲ្យគាត់បាទកុំអោយឈឺកញ្ចាំការវាបាញ់បាញ់បាទនេះគាត់កន្ទុយរបស់ហ៊ូចិនហៅមកចូលប្លុកបាទតោះទៅទៀតបាទលោកអញ្ញាតាពមៀនមួយសិនបាទសុំលើបន្តិចបាទមកចប់បាទកញ្ចប់ការវាបាទអរគុណតោះទៅទៀតប្រគល់ទៅតខាន់យូអបាទមេធាបាទបែកអត់អូចូលកែងរបស់មួយឈិនអើពុំបាទកែងរបស់មេធាបាទកាច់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 ទៅជុំរបស់មេធាអូទីបាយលោកអញ្ញាតាបបៃសិនបាទទៅទៀតអត់បងបែកទេបាទ2លានអត់បងកាក់ទេនេះធាក់មួយរបស់មេធាអោធាក់មួយទៀតរបស់មេធាបាទគាត់ឆ្វេងអីយកអោយបាទចូលដៃរបស់ហ៊ូចិនហៅស្នាមចប់ទី3 Final Round Beverages ថ្ងៃនេះលោកឧបត្ថម្ភកីឡាកររបស់យើងគ្រប់គូតែម្ដងបាទគូ1រហូតដល់គូទី4ដែលជាគូប្រកួតគុនខ្មែររបស់យើងអ្នកឈ្នះចំនួន500000រៀលបាទរីឯគូអន្តរជាតិបាទរស្មីគុនខ្មែរបាញ់វិញ500000រៀលបាទមើលពេជ្រធាបាទ4លានរៀលគណៈកម្មការពិសេសគតិបាទរៀបចំការប្រកួតដល់គុនខ្មែរ1លានរៀលបាទវិធីក៏វិធីការនេះ1លានរៀលលោកគ្រូប៉ែត500000រៀលផងដែរបាទតប្រកួតទុនទីជូនដល់គណៈកម្មការប្រកាសលទ្ធផលជ្រើសរើសបាទសូមអរគុណជាជំនះបានទៅលើកីឡាករបង្កក្រហមមើលមេឃាមកពីប្រទេសជាតិទាំងសុភាជំនះកីឡាករបង្កយើងមកពីប្រទេសចិនដល់វិញគូបាទគូមិត្តភាពអន្តរជាតិកម្ពុជារំទឹកទី1រានវ៉ាន់ចាំតាមតាមតាមស្ថានភាពនៅនេះ
រកស្មីគៀនគៀនកាប់តឡាច់បានមកជើងឆ្វេងមីហាន់កាប់លើវិញគិតតួនមួយចាំសាក់សាក់យីគូចាំដាក់ពិតពិតចាំផោជំនួសមែនប៉ុន្តែពេញលេខអ្នកសាច់ច្រាប់ចន្ទរាមីមួយពេលរកស្មីគាត់ខ្មែរញាក់ដៃអ្នកមកកាប់មកជើងមីមីហាន់ចាំជើងចុងពូពូដាក់មួយពេលរកស្មីហើយគាត់នាងគាត់ទៅមួយមីមីហាន់ទៅយោល្អយ៉ាងនេះជើងបាត់ហើយអូបាទរកស្មីចំនួនផលិត
បាទឡើងគីឡូមកវាយបាទ54គីឡូក្រាមតែនៅតែធ្វើបានល្អមែនបាក់ជួយអារម្មណ៍បាទនេះចាំមើលកែងកន្លែងនេះចលោអោះបាទតៅអើយបាទមកកែងចូលធៀបកន្លែងនេះអត់នៅទេបាទគាត់ញាក់ខាងក្រោមបាទផ្ទះមួយបាទដើម្បីបំបែកឃុំចាក់ជឹបឯងនៅនឹងចាដូចជាមិនមែនដូចជាបែកទេបែកបដោមិនដូចជាបែកទេបែកមកយ៉ាងនេះចាបាទក៏ធ្វើបានល្អបាទលឿនបាទតារាស្មីបាទខានយូរដែរបាទដូចហាត់ព្រៀមអញ្ចឹងបាទអតែចង់និយាយថាដូចហាត់ព្រៀមអញ្ចឹងណាក៏ហាត់បានបានអាទិត្យដែរណាបាទអញ្ចឹងណាមកជំនួសបាទផលិតបាទរសាផលិតគាត់ឈឺបាទចា៎អរគុណប្រកបទន្ទីជូនដល់គណៈកម្មការបេសកកម្មប្រកាសលទ្ធផលជំនឿការបាទសូមអរគុណយ៉ាងណាក៏បង្គោលក្រុមរះថ្មីទុកថ្មីមកប្រើរីជាអ្នកកត់ជាទទួលមកជំនឿនេះដោយជំនួសយ៉ាងណាក៏បង្គោលមកពីប្រទេសអរ៉ុបឆ្លងទៅក្នុងទឹកទី2បាទ